ទី2ការស្វែងរកយុត្តិធម៌ដែលមានការទទួលស្គាល់ជាអន្តរជាតិគឺជាមធ្យោបាយដ៏មានប្រសិទ្ធភាពក្នុងការបង្កើតប្រវត្តិសាស្ត្ររួមនៃអង្គការប្រល័យពូជសាសន៍សម្រាប់ទាំងអស់គ្នាដោយមិនប្រកាន់និន្នាការនយោបាយខ្ញុំយល់ថានេះគឺជាមូលហេតុដ៏ចម្បងបំផុតដែលបានធ្វើឲ្យសម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីកម្ពុជាគាំទ្រការបង្កើតអវតកដោយច្បាប់របស់កម្ពុជាកាលពីឆ្នាំ2001ជាការពិតតុលាការនៃអតីតសាធារណរដ្ឋប្រជាមានិតកម្ពុជាបានកាត់ទោសមេដឹកនាំនៃរបបខ្មែរក្រហមរួចហើយកាលពីឆ្នាំ1979យ៉ាងណាក្តីថ្នាក់ដឹកនាំនិងសង្គមកម្ពុជាបានទទួលស្គាល់ថាសាលក្រមរបស់អវតកទៅចូលរួមជួយពង្រឹងមូលដ្ឋាននៃការពិតនឹងជួយផ្ដល់យុត្តិធម៌បន្ថែមទៀតសម្រាប់ប្រជាជាតិកម្ពុជាព្រមទាំងនឹងចូលរួមជួយព្យាបាលស្នាមរបួសរបស់អ្នកនៅរស់រៀនមានជីវិតនឹងជួយពង្រឹងការកសាងសន្តិភាពនិងការបង្រួបបង្រួមជាតិតាមរយៈអវតកកម្ពុជាបានបង្ហាញពីការប្រកាន់ខ្ជាប់នូវគោលការណ៍ការទទួលខុសត្រូវដើម្បីការពារ responsibility to protect ដើម្បីការហើយការដែលអវតកមានលក្ខណៈជាសាលាក្តីកូនកាត់ដែលគ្រប់គ្រងដោយអង្គការសហជីវជាតិក៏បានអនុញ្ញាតឲ្យអវតកនាំយកមេរៀនសំខាន់ៗទាំងនេះផ្ដល់ទៅសហគមន៍អន្តរជាតិដើម្បីធានាថាពិភពលោកនឹងលែងជួបប្រទះនូវសោកនាដកម្មពីអំពើប្រល័យពូជសាសន៍អក្រិតកម្មសង្គ្រាមអក្រិតកម្មប្រឆាំងមនុស្សជាតិនិងការបោះសម្អាតជាតិសាសន៍ទៀតហើយ។